កលាករយើងគឺសុទ្ធតែល្អល្អមិនមែនកលាករដែលកាត់ជំងឺទេបងបើយើងនិយាយបងពាក់មីទឹកនោមផ្អែមបងគ្រឿនលើគេថាលលាកស្រោមខួរទៀតហើយណាគេទៀតណាគេទៀតហ៎អង្ក្រាញ់អង្ក្រាញ់មុខគាត់ស្លេកស្លេកប្រហែលល្បេងសុទ្ធតែអ្នកមានជំងឺឲ្យមកលេងមួយយើងក្មេងក្មេងលេងដូចនេះបាទជាប់បាត់ហើយហើយបងខេមបងគូម៉ាអីសោះក្បាលពោះធាត់ធន់ហ្នឹងមនុស្សមានក្បាលពោះរត់មួយឆ្នាំក្មេងៗចង់និយាយចឹងសោះអ្នកភឹកហ្នឹងមែនបាទសុទ្ធតែអីបងមួយគេកូនខ្មែរមិនអត់យល់អីវីដេអូនេះអឺបងពាក់មីបើសិនជាខ្ញុំលេងឈ្នះខ្ញុំសុំដោះឈ្មោះបងឯងថាកុំប្រើពាក្យការរីកគ្រប់រដូវយើងប្រើពាក្យថាការរួយគ្រប់រដូវហ្មងបាទហ្នឹងហើយស្អីគេការរួយស្អីគេអូនឯងនិយាយមានបោះច្បាស់មើលបាទនោះហាលេបការរួយអូនឯងនឹងស្អីគេអូនឯងអត់បានថ្មីមើលអត់បានឃើញមើលការរីកឯងការពងពេញរីកអីសត្វអីធីមការរីកគ្រប់រដូវស្អីសត្វចាស់ចាអូនអីអត់ដែរស៊ីខ្ញៃអាកាយលឺអត់ខ្ញៃកាន់តែចាស់កាន់តែហឹរពួកអូនឯងទួតអូនឯងត្រូវទឹកមែនបានរីកក្នុងឆ្នាំនេះហើយក៏បើហឺដែរពួកអូនឯងនឹងមានទឹកជើងប្រមាណមកពួកអូនឯងចង់មកលេងមានធីមការរីកគ្រប់រដូវមានជើងប្រមាណមកធីមអូនឯងមកធីមអូនឯងមកធីមអូនឯងទួយសត្វទួយ 85% អមកមីស្ទើយណោមីឡឹងសត្វតាប្រូនហើយអៀនតែងាទេក្នុងពោះវាមានកម្លាំងណាស់រត់ណោមីស្ទើយមីស្ទើយកបៃសាន់តាមីលីឃើញតែប្រូវារត់មិនរួចទេហើយអូនអីបាននងអូនអីនៅដល់ថ្ងៃចូលខើម្ដងឯងឯងក៏ចង់ខ្លាំងដែរអូនឯងស្គាល់ការចេញទេពេលការីគ្រប់នៅទៅកន្លែងណាកាដោះប៉ុណ្ណឹងមើច្បាស់អូនឯងអត់មានប្រហែលមានការីគ្រប់ដៅឯងបងប្រាប់ការីគ្រប់ដៅគេមានអ្នកគ្រូពេទ្យណាតាំងពីចន្ទាអូតាំងពីស្លាប់តៃឡាលាក់ទាំងឡាក់ក្រៅទៀតហើយក៏មានបងឯងអូនឯងស្គាល់មកបើច្បាស់ហើយថ្ងៃ19ពេលលេងចប់កុំភ្លេចយកបានបេតាពួកមក